ប្រជាពលរដ្ឋខ្មែរអាមេរិកាំងក្នុងទីក្រុងតាខូម៉ារដ្ឋវ៉ាស៊ីនតោននៅថ្ងៃសៅរ៍ស្អែកនេះនឹងធ្វើបាតកម្មប្រឆាំងលោកហ៊ុនម៉ាណែតកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគ្រោងនឹងមកធ្វើទស្សនកិច្ចក្នុងរដ្ឋនេះនៅថ្ងៃច័ន្ទទី11ខែមេសាខាងមុខសហគមន៍ខ្មែរនៅទីនោះចាត់ទុកវត្តមានរបស់លោកហ៊ុនម៉ាណែតនៅក្នុងទីក្រុងតាខូម៉ានៅពេលខាងមុខនេះជាសញ្ញាអាក្រក់មួយនៅក្នុងការបំបែកបំបាក់សាមគ្គីភាពនិងភាពសុខដុមរមនារបស់ពួកគេដោយសារគម្រោងបង្កើតបណ្ដាញឥទ្ធិពលអំណាចរបស់គណៈបកប្រជាជនកម្ពុជានៅទីនោះបាទតាក់ទងនឹងបញ្ហានេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកទូចវិបុលដែលជាប្រធានអង្គការសម្ព័ន្ធនិមិត្តខ្មែរអាមេរិកាំងដែលក្រុមរបស់លោកនឹងចូលរួមនៅក្នុងបាតកម្មនោះដែរបាទសូមជម្រាបសួរលោកទូចវិបុលបាទបាទសូមជម្រាបសួរបាទបាទលោកខ្ញុំដឹងតំណឹងថាលោកហ៊ុនម៉ាណែតនឹងគ្រងមកធ្វើទស្សនកិច្ចនៅរដ្ឋតាខូម៉ានោះដែរហើយតើហើយនឹងមានគម្រោងធ្វើបាតកម្មប្រឆាំងលោកផងតើបាតកម្មនៅថ្ងៃស្អែកនេះនឹងមានមនុស្សប្រមាណអ្នកចូលរួមដែរបើតាមលោកបានតាមដានរឿងនេះហើយនឹងគ្រងចូលរួមផងនោះបាទបាទខ្ញុំផងបញ្ជាក់មួយថាលោកហ៊ុនម៉ាណែតមានគម្រោងមកទីក្រុង Long Beach រដ្ឋ California ហើយនៅទីក្រុង Tacoma រដ្ឋ Washington State ក៏ដូចជានៅទៅដល់រហូតទៅដល់ទីក្រុង Lowell រដ្ឋ Massachusetts ផងដែរហើយនឹងបន្តទៅរហូតទៅដល់ប្រទេសកាណាដានៅ Toronto នៃប្រទេសកាណាដាពាក់ព័ន្ធទៅនឹងដំណើរការរៀបចំធ្វើបាតកម្មនៅថ្ងៃច័ន្ទនៅឯភោជនីយដ្ឋាន Restaurant Red Lion នៅទីក្រុង Tacoma រដ្ឋ Washington State គឺថាបងប្អូនយើងតាមការប៉ាន់ប្រមាណយ៉ាងហោចណាស់ក៏មាន3 400ទៅ500នាក់ផងដែរទៅចូលរួមនៅថ្ងៃនោះបាទបាទបាទតើការអញ្ជើញរបស់លោកហ៊ុនម៉ាណែតមកកាន់ទីក្រុង Tacoma នេះមានការអញ្ជើញរបស់អាជ្ញាធរដែនដីរបស់ទីក្រុងដែលលោកគ្រងទៅធ្វើទស្សនកិច្ចនោះដែរទេបាទលោកទូចវិបុលបាទគឺពុំមានការអញ្ជើញជាផ្លូវការណាមួយទេតាមការអង្កេតរបស់យើងហើយតាមការតាមដានរបស់យើងគឺថានេះជាការរៀបចំទុករបស់គណៈបព្វជិជនកម្ពុជាក្រោមផ្លាកលោកហ៊ុនម៉ាណែតដើម្បីមកធ្វើការផ្សព្វផ្សាយនិងពង្រឹងរចនាសម្ព័ន្ធនិងពង្រីកឥទ្ធិពលនៃគណៈបកវិជាជនកម្ពុជាឲ្យមកចូលនៅក្នុងទឹកដីសេរីភាពនៃសហរដ្ឋអាមេរិកដែលនេះហើយដែលធ្វើឲ្យបងប្អូនពលរដ្ឋខ្មែរអាមេរិកានរបស់យើងជាទូទៅគឺថាមានសេចក្តីបារម្ភដោយសារយើងទាំងអស់គ្នាជាអ្នកផ្ដល់នៅតម្លៃទៅលើសេរីភាពផ្ដល់តម្លៃទៅលើយុត្តិធម៌ផ្ដល់តម្លៃទៅលើលទ្ធិប្រជាធិបតេយ្យគឺថាយើងមិនអាចទទួលយកបានឡើយចំពោះលោកហ៊ុនម៉ាណែតដែលជាតំណាងឲ្យគណៈបព្វជិជនកម្ពុជាដែលពាក់ព័ន្ធទៅលើការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដែលរំលោភទៅលើគោលការណ៍លទ្ធិប្រជាធិបតេយ្យដែលប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបំបិទមាត់និងគៀបសង្កត់ទៅលើប្រជាជនក្រីក្របាទបាទខ្ញុំចង់ជំនិតសួរលោកដែរថាតើហេតុអ្វីបានជាលោកត្រូវបារម្ភអំពីដំណើរទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតពីព្រោះថាគ្រប់គ្នាតែងតែមានសិទ្ធិក្នុងការមកទស្សនកិច្ចនៅតំបន់ណាមួយនៅក្រៅប្រទេសឬក៏ក្នុងប្រទេសអញ្ចឹងបាទបាទដូចខ្ញុំបានជម្រាបចឹងដោយសារតែគាត់មកនេះគឺមកពង្រីកនៅអតិពលនៃគណៈបព្វជិជនកម្ពុជាដែលមានការជាប់ពាក់ព័ន្ធទៅលើការរំលោភទៅលើគោលការណ៍លទ្ធិប្រជាធិបតេយ្យរំលោភទៅលើសិទ្ធិសេរីភាពដែលនេះជាផ្ទុយទាំងស្រុងពីគោលការណ៍នៃសហរដ្ឋអាមេរិកដែលយើងទាំងអស់គ្នារស់នៅទីនេះគឺថាយើងគោរពទៅលើសេរីភាពយើងផ្ដល់តម្លៃទៅលើសិទ្ធិមនុស្សយើងផ្ដល់តម្លៃទៅលើលទ្ធិប្រជាធិបតេយ្យការដែលលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតមកនេះគឺក្នុងនៃសាបព្រោះនៅរបបផ្ដាច់ការសាបព្រោះនៅលទ្ធិគុំនេះនៅក្នុងទឹកដីសហរដ្ឋអាមេរិកតែនេះហើយដែលយើងឃើញថាយើងមិនអាចបណ្ដោយឲ្យឧត្តមសេនីយ៍ហ៊ុនម៉ាណែតមកធ្វើការសាបព្រោះនៅលើទឹកដីសេរីភាពរបស់យើងឡើយបាទបាទយើងក៏ដឹងដែរថាមុនការអញ្ជើញរបស់លោកហ៊ុនម៉ាណែតមកកាន់ទីក្រុងតាខូម៉ានៃរដ្ឋវ៉ាស៊ីនតោននេះលោកក៏បានទៅជួបជុំជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកនៅក្នុងទីក្រុង Long Beach រដ្ឋ California នៅថ្ងៃនេះដែរតើប្រជាពលរដ្ឋខ្មែរនៅទីនោះមានគម្រោងធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនម៉ាណែតដោយដែលក្រុមរបស់លោកបានគ្រោងធ្វើដែរទេបាទ
បាទអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងគឺថាយើងធ្វើកិច្ចការជាមួយនឹងបងប្អូនពលរដ្ឋខ្មែរអាមេរិកកាំងទូទៅហើយបងប្អូនយើងឃើញហើយថាក្នុងរយៈពេល3សប្តាហ៍កន្លងមកនេះគឺថាពីបងប្អូននៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ារហូតដល់លូវែលរដ្ឋម៉ាសាឈូសេតនៅមីនីសូតាផងដែរហើយនៅថាកូម៉ារដ្ឋនៃរដ្ឋវ៉ាស៊ីនតោនស្ទេតរហូតដល់ប្រទេសកាណាដាគឺថាបងប្អូនដែលជាអ្នកផ្ដល់តម្លៃទៅលើសេរីភាពផ្ដល់តម្លៃទៅលើយុត្តិធម៌ផ្ដល់តម្លៃទៅលើគោលការណ៍លទ្ធិប្រជាធិបតេយ្យគឺថាគេនាំគ្នាក្រោកឈរឡើងសម្ដែងនៅក្តីកង្វល់របស់គេហ្នឹងជារឿងដែលសំខាន់គឺថាយើងចង់ផ្ញើសារហ្នឹងទៅដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកក្តីទៅដល់តំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកក្តីឲ្យគេដឹងឮអំពីការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនៅកម្ពុជារំលោភទៅលើគោលការណ៍លទ្ធិប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរនៅកម្ពុជាដែលនេះហើយយើងចង់ប្រាប់ទៅអ្នកនយោបាយរបស់សហរដ្ឋអាមេរិកហ្នឹងឲ្យពិនិត្យមើលលទ្ធភាពណាមួយដើម្បីធ្វើយ៉ាងណាដាក់ទំនៀបទៅលើរដ្ឋាភិបាលលោកហ៊ុនសែនតបថ្ងៃនេះឲ្យមានការគោរពទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហើយលុបបំបាត់ចោលនៅប្រព័ន្ធចៅរាធិបតេយ្យដែលបានប្រើប្រាស់គៀបសង្កត់ទៅលើជនក្រីក្រដើម្បីធ្វើមានធ្វើបានសម្រាប់បពពួករបស់គេហើយនឹងដើម្បីថែរក្សាអំណាចរបស់ពួកគេតាមលទ្ធភាពដែលគេអាចធ្វើទៅបានបាទបាទក្នុងរយៈពេលចុងក្រោយនេះយើងក៏ឃើញមានបាតកម្មជាហោហែដែរប្រឆាំងទៅនឹងវត្តមានរបស់លោកហ៊ុនម៉ាណែតតើចលនាបាតកម្មនេះធ្វើឡើងនឹងសម្រាប់តែប្រឆាំងតែកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្នាក់នឹងទេឬក៏អាចប្រឆាំងទៅនឹងមន្ត្រីជាន់ខ្ពស់ដែលស្ថិតនៅក្នុងជួររដ្ឋាភិបាលរបស់លោកហ៊ុនសែនបន្ថែមទៀតដែរបាទបាទនេះគឺជាដោយសារលោកដំសេរីហ៊ុនម៉ាណែតគឺជានិមិត្តរូបតំណាងឲ្យរដ្ឋាភិបាលពុករបស់គាត់លោកហ៊ុនសែនក្នុងរយៈពេល35ឆ្នាំកន្លងមកនេះទោះបីមន្ត្រីនៃគណៈបកប្រជាជនកម្ពុជាក៏ដោយក៏យើងនឹងបន្តធ្វើកិច្ចការប្រឆាំងហើយនឹងធ្វើការឆ្លើយតបទៅនឹងមន្ត្រីតំណាងនៃគណៈបកប្រជាជនកម្ពុជាណាមួយបើសិនយើងពិនិត្យឃើញថាមានការប្រើប្រាស់ឥទ្ធិពលក្នុងការផ្សព្វផ្សាយឥទ្ធិពលរបស់ខ្លួននៅលើទឹកដីសហរដ្ឋអាមេរិកយើងនឹងធ្វើកិច្ចការប្រឆាំងតទៅមុខទៀតបាទបាទជាចុងក្រោយខ្ញុំចង់ដឹងពីលោកទូវិបុលបន្តិចថាតើគម្រោងធ្វើបាតកម្មនោះមានសកម្មភាពអីខ្លះធ្វើសកម្មភាពប្រឆាំងដោយអហិង្សាបែបណាដែរបាទសូមដល់ខ្លីតិចបាទបាទជាធម្មតាគឺថាបងប្អូនយើងទៅយើងស្រែកប្រកាសជូនដំណឹងទៅឲ្យក្រុមប្រឹក្សាអភិបាលក្រុងក្តីឬក៏ទៅឲ្យចៅហ្វាយក្រុងក្តីដើម្បីឲ្យគេដឹងឮហើយជាផ្សេងយើងបានផ្ញើសារញាត់ជាអីហ្នឹងទៅឲ្យអ្នកតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកក្តីហើយផ្ញើញាត់ទៅឲ្យរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកក្តីឲ្យបានដឹងឮក្តីកង្វល់របស់យើងនេះបាទបាទសូមអរគុណលោកទូវិបុលដែលបានជម្រាបជូនអំពីគម្រោងធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមកគ្រូបធ្វើទស្សនកិច្ចនៅពេលខាងមុខនេះបាទបាទសូមអរគុណច្រើនបាទបាទសូមជម្រាបលា